រុនសួស្តីបងប្អូនព្រឹកនេះចូលរួមអមដំណើរអាដាមម៉ាឈឿនដើម្បីប្រគេនទានភាសាដល់វត្តនៅក្នុងស្រុកជើងព្រៃហើយនេះថ្ងៃនេះមានតកងឡានស្ត្រីយោយអង្គអាចក្លាហានបើកឡានលយហ្មងហើយតកងឡានមិនធម្មតាអាបារងស្រុកបើកឡានខ្លួនឯងស្រីទៅហើយតាមផ្លូវទៅវត្តហើយបងប្អូនជាមួយខ្ញុំឲ្យមើលទេសភាពស្អាតមែនតើនេះតាមផ្លូវទៅវត្តអូយផ្លូវបេតុងឡើងស្អាតហើយទេសភាពតាមផ្លូវមានវាលស្រែតាមថ្នោតផ្ទះបងប្អូនប្រជាពលរដ្ឋយើងហើយទៅសុំបកគោលភ្លើងបកគោលអីមួយសែតចូលទៅវត្តហើយគេជឿថាវត្តកំណប់ខ្ញុំមិនដែរមកដែរលើកទី1ចាំមើលនាំបងប្អូនទៅមើលទស្សនភាពនៅវត្តកំណប់ក្នុងស្រុកជើងព្រៃបងប្អូនចានេះទស្សនភាពវាលស្រែវាលស្រូវស្រស់បំប្រងស្រស់ស្អាតមែនតើរដូវវស្សានៅស្រុកខ្មែររបស់យើងនេះនៅស្រុកជើងព្រៃបងប្អូនណាមានទីលំនៅស្រុកកំណើតអីនៅខាងស្រុកជើងព្រៃបានឃើញទស្សនភាពនេះប្រកាសជានឹកស្រុកហើយនេះដល់ផ្លូវចូលវត្តហើយបាត់ចូលវត្តបាត់ទៅខាងឆ្វេងចាអរគុណពូវិជាការពារគាត់នៅចាំនៅមាត់ផ្លូវចឹងយើងបាត់ទៅផ្លូវបាត់មកនេះក៏ផ្លូវកស៊ូទៀតអូយកស៊ូគូបនោះដល់ស្អាតចូលទៅវត្តនេះផ្លូវយោយស្អាតណាស់បាត់បែនដូចតុងអញ្ចឹងដូចទៅមណ្ឌលគិរីហើយមានអីទៀតនេះស្រុកជើងព្រៃយើងហ្នឹងផ្លូវនេះថ្មីហ្មងណាថ្មីអូបានឆ្នាំជាងហ្នឹងបងចាមានភ្លើផ្លាកសញ្ញាចរាចរណ៍បកគោលអីគំនុះអីស្អាតមែនតើផ្លូវដល់ហើយបងអូបាត់នេះម្ដងទៀតបាត់ខាងឆ្វេងចូលទៅវត្តកំណប់មកចូលវត្តនេះអពុះហើយអូទៅមុខទៀតទៅមុខទៀតអរគុណពូអរគុណសួរគេតាមផ្លូវនោះក្មេងៗរៀនក្មេងៗរៀនសួរតាមផ្លូវរហូតនេះអត់ដែរមកបងប្អូនវាស្រែតាមផ្លូវអាយមើលឲ្យតិចភ្នែកតិចចិត្តហ្មងណាទេសភាពស្រុកយើងនេះផ្ទះអ្នកភូមិនេះមកដល់វត្តហើយបងប្អូនវត្តកំណប់គឺស្ថិតនៅក្នុងឃុំស្រមោស្រុកជើងព្រៃខេត្តកំពង់ចាមប្រហែលជាមានបងប្អូនខ្លះអាចមានស្រុកកំណើតនៅនេះណាចឹងនេះខ្ញុំនាំមកលេងវត្តហ្នឹងថ្ងៃហ្នឹងយកទៀនភាសាមកប្រគេនដើម្បីក្នុងរដូវចូលភាសាបងប្អូននេះចូលក្នុងវត្តហើយនេះវត្តអូនេះសង្ក្រាន្តឆ្នាំថ្មីសោះហ្នឹងនេះបងប្អូនយើងមករងចាំទទួលអាដាមម៉ាឈឿននិងលោកជំទាវអុកម៉ាលីនេះគាត់ទៅតង់មកទៅដល់នោះគឺហ្នឹងដល់ហើយលោកគាត់វាជិះលេងដល់គាត់ឆ្លក់ជុំនេះគាត់ដល់ចូលយើងជុំវាស្គាល់គាត់